Thank you.
វាគេលឹមចាប់មកចាប់ចាប់ចាប់អើយកចាប់អើយកចាប់យកចាប់ឲ្យមកជុំចាប់មកឲ្យចាប់ទៅចាប់អើយកចាប់អើយចាប់មកចាប់អើយទៀតអើយទៅទៀតទៀតទៀតអើយទៀតអើយចាប់វិញយកចាប់ទៅចាប់យកចាប់យកចាប់Yeah.
Oh, my God.